ាសសូមគោរពនឹងជម្រាបសួរទ្រទស្សនិកជនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការជម្រាបជូននូវព័ត៌មានកំសាន្តរីញូរបស់ទ្រទស្សន៍ BTV ដែលនេះខ្ញុំឯណានឹងធ្វើការជម្រាបជូននូវព័ត៌មានតកតងទៅនឹងសិល្បករសិល្បករល្បីៗនៅក្នុងប្រទេសកម្ពុជារឿងរ៉ាវដែលប្លែកៗនៅក្នុងនិងក្រៅស្រុកព្រមជាមួយនឹងរឿងរ៉ាវដែលតកតងទៅនឹងតារាល្បីៗនៅក្រៅប្រទេសផងដែរតែទាំងអស់នេះគឺមាននៅក្នុងកម្មវិធី eNews ជាទស្សនិកជនជាទីគោរពនិងជាទីមេត្រីសម្រាប់ព័ត៌មានដំបូងនៅក្នុងព្រឹកនេះផងដែរគឺតកតងទៅនឹងលោកប៊ុនរតនាដែលហៅថាលោកសែមដែលជាអ្នកដឹកនាំរឿងគឺបានទម្លាយពីមូលហេតុដែលលោកគឺបានយកភរិយាដែលជាអ្នកសិល្បៈដូចគ្នាអ្នកដឹកនាំសម្ដែងលោកប៊ុនរតនាហៅសែមគឺបានសម្រេចចិត្តចូលរោងការជាមួយនឹងភរិយាតាមប្រពៃណីក្រោយពីបានចំណាយពេលវេលាមើលចិត្តថ្លើមគ្នាយូរគួរសមហើយក្នុងពិធីមង្គលនេះផងដែរគឺមានតារាប្រុសស្រីល្បីៗឈ្មោះជាច្រើនក៏បានចូលរួមយ៉ាងច្រើនកកផងដែរលោកប៊ុនរតនាបានប្រាប់ពីដើមកំណើតស្នេហ៍របស់លោកដោយលោកបានបង្ហើបថាដំបូងឡើយគឺពួកគេគឺបានស្គាល់គ្នាក្នុងការងារសិល្បៈដោយខាងប្រុសគឺជាអ្នកដឹកនាំសម្ដែងនិងខាងស្រីគឺជាតារាសម្ដែងបន្ទាប់ពីជួបគ្នាញយញយបែដងក៏វិញចូលគ្នាអ្នកទាំងពីរក៏បានសម្រេចកសាងទំនាក់ទំនងរហូតឈានដល់ចូលរោងការតែម្ដងលោកបានបន្តទៀតថាបើនិយាយពីសាច់រឿងយើងគឺស្គាល់គ្នាគឺច្រើនឆ្នាំទៅហើយហើយពេលវេលានោះគឺពួកគេមើលគ្នាទៅវិញទៅមកដោយមើលទៅមកទីបំផុតក៏ស្រឡាញ់គ្នាគឺប្រហែលជារយៈពេល2ឆ្នាំនេះឯងដែលយើងទៅតែស្រឡាញ់គ្នាពិតប្រាកដនៅក្នុងពិធីមង្គលការរបស់អ្នកទាំងពីរគឺមានតារាជាច្រើនគឺបានចូលរួមមានដូចជាអ្នកនាងសកុននីសាអ្នកនាងកតុលោកករណាពេជ្រលោកសកុនធារយុលោកកែវវិស្នាកញ្ញាតូតានិងតារាប្រុសស្រីល្បីៗជាច្រើនផ្សេងទៀត